ទុកការព្យាបាលជាខ្លាំងដោយផ្ទុះអាវុធជាច្រើនគ្រាប់កណ្ដាលក្រុងប្រសេនុក្រោយលឺសម្លេងស្រែកជជែកគ្នាខ្លាំងៗមិនបានប្រមាណនាទីផងខាត់ប្រសេនុដោយស្នោផ្ទុះអាវុធជាច្រើនគ្រាប់ទាំងកណ្ដាលរាត្រីកាលពីវេលាម៉ោង 11:10 នាទីយប់ថ្ងៃទី2ខែកញ្ញាឆ្នាំ2024នៅត្រង់ចំណុចមុខសន្តាគារប្លូពេដែលស្ថិតនៅក្នុងភូមិ1សង្កាត់លេខ3ក្រុងនៅខេត្តប្រសេនុបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់បងប្អូនប្រជាពលរដ្ឋនិងសមាជិកដល់ក្នុងហេតុការណ៍នេះបណ្ដាលឲ្យមានជនរងគ្រោះជាជនជាតិចិនចំនួន2នាក់និងសន្តិសុខជាជនជាតិខ្មែរម្នាក់ជុំវិញករណីនេះផងដែរតាមប្រភពបឋមពីសមាជិកនៅក្នុងខេត្តប្រសេនុបានបង្ហើបប្រាប់ដឹងថាដោយនៅវេលាម៉ោងកាត់ហាត់ខាងលើគឺមានករណីផ្ទុះអាវុធមួយបានកើតឡើងបណ្ដាលឲ្យមនុស្សចំនួន3នាក់រងរបួសក្នុងនោះជនជាតិចិនចំនួន2នាក់និងជនជាតិខ្មែរដែលជាសន្តិសុខម្នាក់បានរងរបួសបើតាមប្រភពដដែលបានបន្តថាតាមការសាកសួរជាបឋមបានដឹងថាទាំងភិក្ខុជនមកកនិងភិក្ខុជនរងគ្រោះបានណាត់គ្នាមកនិយាយការងារនៅក្នុងសន្តាគារយហោភ្លូពេប៉ុន្តែមិនដឹងមានបញ្ហាអ្វីទេភិក្ខុទាំងពីរបានទាស់សម្ដីគ្នាហើយភិក្ខុខាងជនរងគ្រោះបានដើរចេញពីក្នុងសន្តាគារក៏ត្រូវភិក្ខុម្ខាងទៀតយកកាំភ្លើងខ្លីមិនស្គាល់ម៉ាក់បាញ់ជាច្រើនគ្រាប់បណ្ដាលឲ្យភិក្ខុម្ខាងទៀតរងរបួស2នាក់និងផ្លាតគ្រាប់ទៅត្រូវសន្តិសុខដែលកំពុងឈរយាមនៅខាងមុខសន្តាគារបណ្ដាលរងរបួសភ្លាមៗនោះសមត្ថកិច្ចចម្រុះចុះដល់ទីតាំងនិងបញ្ជូនជនរងគ្រោះទៅកាន់មន្ទីរពេទ្យភ្លាមៗផងដែរចំពោះមូលហេតុក៏ដូចជាមុខសញ្ញាជនបង្កកំពុងត្រូវបានសមត្ថកិច្ចអនុវត្តចាត់ការបន្តទៅតាមនីតិវិធីច្បាប់ដោយឡែកតាមប្រភពពីសាកសីនៅជុំវិញកន្លែងកាត់ហេតុបានប្រាប់ដឹងថានៅមុនពេលកាត់ហេតុខណៈពេលគាត់កំពុងអង្គុយលើកង់3រងចាំម៉ូយពួកគាត់បានឮសំឡេងស្រែកជជែកគ្នាខ្លាំងៗមិនបានប្រមាណនាទីផងស្រាប់តែឃើញមនុស្សមួយចំនួនរត់ចេញពីក្នុងសន្តាគារជាមួយគ្នានេះផងដែរស្នូអាវុធជាច្រើនគ្រាប់បានបន្លឺឡើងធ្វើឲ្យស្ថានភាពពេលនោះមានភាពច្របូកច្របល់ទាំងពួកគាត់និងប្រជាពលរដ្ឋដែលកំពុងធ្វើដំណើរនៅលើដងផ្លូវមុខសន្តាគារនេះកាលកាត់ហេតុប្រមាណត្រឹមតែ5ទៅ10នាទីប៉ុណ្ណោះសមត្ថកិច្ចចម្រុះបានមកដល់ទីតាំងកាត់ហេតុគ្រប់គ្រងស្ថានភាពនិងបានចូលទៅក្នុងសន្តាគារដើម្បីធ្វើការសាកសួរឯរឿងផ្សេងៗពួកគាត់ពុំដឹងនោះទេ